link សម្រាប់ទិញគូមាននៅក្នុង description ប្រើ discount code typical shopbar ដើម្បីទទួលបានការផ្សាយតម្លៃ 12% គ្រប់ទំនិញទាំងអស់សួស្តីអ្នកនរគ្នាត្រឡប់មកវិញជាមួយ typical shopbar នេះគឺជា Valk 3 magnetic ខ្ញុំក្រុមហ៊ុនគូធ្វើប្រអប់បាក់បើចា Valk 3M នេះគូមាន sticker less គឺ take កន្លែង sticker less មានអីប្រអប់ដូចតប្រអប់ជីផ្សេងនេះគូខាងក្នុងនេះមានអីអូអានេះសម្រាប់សម្អាត tube អានេះ mud swap សញ្ញេរបស់គាត់គូខ្លាំងអានេះរឹងកាតនេះរឹងវាថារឹងតែអានេះសើក្តាស់ប៉ុណ្ណាឯងអត់មាន spring មានអីចឹងអញ្ចឹងប្រអប់នេះតូចក្រាន់បើវាអត់ដូចប្រអប់របស់ពួកកែនណាគូបតូចមួយប្រអប់មកចង់ធំជាង 5x5 រៀងខ្វល់គឺនេះគូបនេះប្រហែលប្រហែល56មីលីម៉ែត្រហើយកាន់ទៅដូចតូចណាហើយ first turn គឺគូបនេះដូចតា walk ផ្សេងមិននិយាយពីចំណុចក្រោយគឺចំណុចល្អវាគឺ design មកគឺ stable magnet វាអត់សូវខ្លាំងណាទេប៉ុន្តែមានវាថាវា stable វាអត់លឿនខ្លាំងពេកខ្ញុំថាមានអារម្មណ៍ដូចតឹងវាខនខិតចង់កើតអូតឹងខ្លាំងណាស់ខនខិត reverse ខនខិតគប់នេះក្នុងមានលូបតិចតែវាអត់តន់ break in ចឹងហើយខនខាត់វាគួរសមដែរអញ្ចឹងខ្ញុំចង់បធូរគប់បន្តិចវាឥឡូវវារំលតឹងពេកអូខេនេះខ្ញុំអត់ដឹងអាណាហៅអីទេចប់ហើយអូល្អក្រុមបាយមុនអ៊ីភើមខនខាត់ច្រើននៅកាត់បាននិយាយថាមកក្រនបើត្រម break in នេះគូនឹងពេលខ្លះអាច main បននេះខ្លះដែរដែលសេអ្នកនេះមានតែប៉ុណ្ណឹងទេវីដេអូនេះ link ទិញគោបខ្ញុំដាក់ក្នុង description ហើយនឹងជាមួយ discount code ពេលគ្រប់ទំនិញទាំងអស់អ្នកនរគ្នាអាច check out ប្រើ discount code typical shopbar ទៅបានបញ្ចុះតម្លៃ 2% ហើយបាយបាយជួបគ្នានៅវីដេអូក្រោយទៀត